ទះដៃជូនឆៃវរៈយុទ្ធមួយមកយីមិនថាខ្ញុំចាស់គេថាចាស់តាមវ័យគ្មានអ្វីគួរឲ្យខ្លាចចាស់ចិត្តអង្គអាចអំណាចគុណធម៌កុំឲ្យចាស់តែចិត្តឥតមានគុណធម៌ចាស់មានគុណធម៌ចាស់មានតម្លៃចាស់គេចាស់កោងខ្នងចាស់ខ្ញុំចាស់ស្រីតោង1ម៉ោង3 4គប់ជួនមីខ្មុកមីក្មៃនិយាយខ្សឹបខ្សៀងគេថាចាស់ខ្ញុំចាស់ឈាមរាវមិនងាយរកថ្មីបិទតតោមកចំហៀងតែនាងនាងចូលចិត្តអាណិតស្រឡាញ់មិនចាញ់លីយងជេការ៉េតួកុនជប៉ុនវៀតណាមតាមសុំស្នេហ៍តាំងពីហូជីមិញស៊ើបសួរចង់ទិញយកខ្ញុំធ្វើប្តីប៉ិននៅតែអាល័យប្រពន្ធយាយតយយើងហ្នឹងណាមិនដាច់ចិត្តពីគាត់មិនខ្វះទេស្រីស្រីគេឆាតមកអត់បានដេកអត់បានពួនតែអាណិតប្រពន្ធតាកុំអីដាច់ផឹងណាយ៉ាបានសម្ដីណាសើខ្លួនឯងនឹងឈាមរាវមិនឈាមកអីអាឈាមកអាយ៉ាឈាមកស្អីលោកបណ្ឌិតគិតតែពីរឿងកំណាបហ្នឹងទៅអាកូនណោណោតិចតិចទៅរករឿងវាយគេប្តឹងណែមកទាបំណុលឯងទៅសងគេអស់ចឹងទៅតិចតិចលឺតំណឹងតែវាណោះជាប់ស្អីណោះអាហ្នឹងហើយអាហ្នឹងហើយវាកាត់ពូជចាក់ក្តិតចាបអាមកពីអាពូជចាក់ក្តិតចាបហ្នឹងបានវាអញ្ចឹងហ្នឹងបានឈាមវាកកហ្នឹងបើខ្ញុំឃើញឯងរាល់ថ្ងៃអតចរិតរបស់ឯងដូចបងើយបតោយជាមួយប្តីដល់ហើយអីលោកអើយលោកមើលលាបមុខលាបម្សៅវាម៉េចងាប់ហើយបងប្អូនឯងឃើញស្អាតទេតែបើខ្ញុំមិនមើលដូចចៃឆ្កែអញ្ចឹងលាក់នរកអានិយាយលេងខ្ញុំសង្ស័យឯងរាល់ថ្ងៃហ្នឹងប្រហែលជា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 អត់មានចិត្តអាណិតខ្ញុំស្រឡាញ់ខ្ញុំទេអាហេអីមិនប្រយ័ត្នខ្ញុំប្រសោតដឹងណាប្រយ័ត្នណាអហាអហាមិនអីទេចាំមើលខ្ញុំប្រសោតឯងណាបើឯងស្រឡាញ់ខ្ញុំមិនស្រឡាញ់ខ្ញុំដឹងពេលហ្នឹងកែស្រឡាញ់បងដល់ឆ្អឹងអីយ៉ាហូមួយហូមួយមានកម្លាំងចឹងអេយាប៉ែនេះនៅស្រឡាញ់ឯងដែរតាប្រសោតខ្ញុំវិញទៅចាំមើលខ្ញុំប្រសោតវិញចាក់ជូតតាមអូនដល់ទីបំផុតអូយតាស្លេកហើយតាស្លេកណែមុំអេងមុំអេងទៅកុំនិយាយរឿងមុំអេងអារឿងមុំអេងហ្នឹងខ្ញុំមុំអេងដឹងខ្លួនហ្នឹងបាត់អាវែវមួយអាបាត់អាវែវហ្នឹងខ្ញុំនឹកឃើញអាណិតហ្នឹងមកខ្ញុំយកឯងហ្នឹងអើស្រឡាញ់ខ្ញុំទៅវាមិនខុសទេខ្នាតខ្ញុំខ្នាតអន្តរជាតិអើខ្ញុំដឹងតែឯងធំហើយវែងទៀតហ៎អាម៉ែឪខ្ញុំជាដូនជាតាខ្ញុំអត់ទេអត់កពស់តម្រៃអាហ្នឹងខ្ញុំចង់ឃើញកពស់ហ្នឹងបានខ្ញុំស្រឡាញ់ហ្នឹងអ្នកស្រុកអ្នកភូមិគេស្ដាយរៀងតាស្លេកខ្លះយំដឹងអស់តែភ្នែកទេអូនខ្ញុំវាស់ទៅណែពីចំអាមណាអូនវាស់អីវាស់ប្រយ័ត្នថាវាស់កន្លែងការៈសាំងអញវើយហេណាតិចទៀតកូនមកទៀតឥឡូវអាកុំលឹករឿងកូនខ្ញុំក្តៅវាណាកូនវាអត់ដើរតាមអាកន្លងអង្គហ្នឹងណាឯងក្តៅមើលមើលមើលខ្ញុំស្ទាបមើលសួស្តីស្រីស្អាតអាយ៉ានាងចុះពីឡានក៏ស្អាតស្លៀកឈុតក្រហមក៏ស្អាតមកនាងចេញពីក្លឹបក៏ស្អាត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 អើយសែនស្អាតតាំងពីសុខបាលអូនកាត់តាមម៉ែឬកាត់តាមអើបានស្របពីពើអូនអូនដំឡើងធ្វើឲ្យព្រមអ្នកនេះបងអ្នកធ្វើយ៉ាងម៉េចបងអូនថ្នាក់នំនេះពឹកអីទៀតតាម្នាក់ជំនះទុំហ៎មិនឌឺតាឌឺតាអឺអាលោកកូនទុំមិញប៉ាងប៉ាងប៉ាងខ្ពកអារៀងឯងឡើងមកសើដោះអាវចឹងហ្មងទេម្យ៉ាងឌីបចោនាងណាហើយចុះកូនឯងមិនបិទលើបិទអីត្រឹមត្រូវតើកូនអើយវិកលិបវិកលិបសួស្តីចន្ទរាទីអើម៉ែមិនអូនមិនកូនហៅម៉ែមិនអូនចឹងអត់ដឹងទេតែលោកកូនគ្នាទៅហ៎ម៉េចកូនអីកុំធ្វើចរិតចឹងកោងកាចចឹងកូនណាលៀកពាក់ឲ្យវាសមអូយប្រកាន់នេះប្រកាន់មែនវាអាមនេះនៅផ្ទះមួយគ្នាសោះណាប្រកាន់ដែរឆ្ងល់ដែរនេះដើរផឹកយើងរាប់អាននេះដូចពួកម៉ាក់ថៃអើឯងអេឯងសំដីឯងហ្នឹងប្រយ័ត្នចូលនរកឯងបាចាត់ណាប៊ូម៉ាឯងកុំលើលើលើពេកឯងចង់ឲ្យ father ម៉ាមីនៅក្មេងហ្នឹងណាណែគេស្ដាប់មកញឹកចិត្តខាងគេថាកូនហ្នឹងវាសុំ2000ដុល្លារណែទៅសុំ2000ដុល្លារធ្វើស្អីទៅកោះពេជ្រទៅកោះពេជ្រធ្វើអីអូយជនហ្នឹងមិនកោះពេជ្រអីទៅកោះពេជ្រណាទៀតណែទៅរៀនទៅសូត្រណាកុំដើរកិច្ចសាលាប្រាប់ លុយច្រើនណាប៊ូម៉ា ហើយមុនទៅរៀននៅនេះរៀនអត់ចេះមកឥឡូវស្រុកខ្មែរ អាចង់រៀនណា ចង់រៀននៅសាន់ហ្វ្រាន់ស៊ីស្កូឯនោះ អេ នៅអឺប៉ារីសលន់ដុននេះបានរៀនចេះ ណែកូនណាម្ដាយឪពុកខំបែកញើសតែស្រាក់តែស្រាំណាកដាកដាភ្លៀង ដើម្បីតែកូននឹងឲ្យរៀនទៅឲ្យមានចំណេះដឹងខ្ពង់ខ្ពស់អូយបើកូនឯងដើរតែលេងដើរតែបង្ករឿងក្នុងភូមិអញ្ចឹងណាវាវាវាគិតមិនទៅជាគេថាសសរទ្រូងនៃប្រទេសជាតិមិនកើតណា ឥឡូវខ្ញុំសួរពុកហើយម៉ែឯងពិបាកដោយសារខ្ញុំមែន អើ បើពិបាកណាស់វិចមកកវិចម្នាក់ទៅនៅវត្ត នេះអីវិចមកកវិចឲ្យចុះផ្ទះណាគេផ្ទះហ្នឹងផ្ទះណាគេ ផ្ទះទុកខ្ញុំ អីផ្ទះរបស់អញឯម៉ែដែលឪឯងណាណាមិនក៏កុំទៅដើមយករបស់អញចឹង អញ្ចឹង ណែ ផតឲ្យកូនមានអនាគតហ្មងហ្នឹង ណែកូនណាស្ដាប់តែពាក្យពុកម្ដាយទៅវាអត់ខុសទេកូនឯងនៅក្មេងហ្នឹងគួរតែខំក្រេបចំណេះវិជ្ជាណាកូន ឥឡូវពិបាកយ៉ាទីក៏លួចស្រឡាញ់ អឺឡើយចេះតែ ជីជីនោះក៏លួចស្រឡាញ់មកយប់មកយប់ឆាតចង់50ដងអីវ៉ាន់ ខ្ញុំ នឹងគិត គិតថាវា មកនេះ មានប្រពន្ធមានអីទៅអី មានប្រពន្ធវារស់ស៊ីចិញ្ចឹមគេអីរត់ ឃើញលោកវាកែចរិតនឹងចោលណាវាមានប្រពន្ធវាចេះគិតកូនវាណា យកអូនខួច ហើយតែឯងនិយាយណែ ឥឡូវមើលមើលមើលកូនអីរាល់ថ្ងៃចង់បានអីចង់បានអី ចង់បានប្រពន្ធ ប្រពន្ធមែន ណែដូចខ្ញុំគិតមិនខុសចឹងណែកូនប៊ូម៉ាបើកូនឯងចង់បានប្រពន្ធកូនឯងកែចរិតនឹងទៅណាមានប្រពន្ធកូនឈប់ដើរលេងផឹកស៊ីអីចឹងណាកូនណា ចរិតល្អប៉ុណ្ណឹងឯងកែទៀត អេបាទណែអាទិត្យកូនឯងអត់កែទេគេមិនយកទេណា ចឹង អើ ម៉ែ កែហើយ មានតែមានតែផ្លូវហ្នឹងចំណង5ប្រការតាក់កវាតម្រាប់ដូចខ្ញុំកាលមុនខ្ញុំដើរលេងដូចអញ្ចឹងដែរបានអីក្រឹបនៅតែក្នុងមុង តោះទៅរកប្រពន្ធឲ្យវា តោះទៅរកប្រពន្ធឲ្យវាហ្មង អឺទៅ ពីរពីរធ្វើតាមពលាអាចារ្យសយយប់មួយថ្ងៃពីរ មួយពីរមួយពីរនៅតែខុសទៀតប តាំ បាក់នោះប ងពីការ បាក់ ហើយអាសបាយមួយយ៉ាងដែរដេកចាយគេឪ ហើយខ្ញុំឆ្ងល់ដល់ហើយបងឯងខ្ញុំឆ្ងល់មែនតែនត្មង ឆ្ងល់អី ម៉ាគេម៉ែគេឪប៉ុណ្ណឹងមិនក៏មិនយកមកអស់មកទៀម្ដងតិចម្ដងតិចឯងដេកស៊ីងាយអីសុំ យ៉ាប់យាយតាណៃចំណាស់ហ្នឹងប្រព្រំផ្ទេសិតផ្ទេអីឲ្យយើងឲ្យហើយវាស្រួលឆ្ងល់ដែរឲ្យតែឲ្យតែមកឲ្យផ្ដិតមេដៃព្រោះឥឡូវឈឺតេតេណា ការទៅដឹងខ្ញុំការប្រាប់ថាស្រួលស្រួលមកម្នាងឯងដេកដឹងតែស្រួលទឿស្រួល ចឹងហ្នឹងមិនស្រួល ស្រួលស្រួលស្អីមកឲ្យខ្ញុំស្អីស្ដាប់សំឡេង អឺ ខ្ញុំឯង មកហើយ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 ផ្ដិតផ្លាច់ អាយ៉ាក្តៅខ្លួនមែនណាកូនតោះឲ្យខ្លាំងពេកអឺប៊ូម៉ាឯង ម៉ាមីផ្ដិតផ្លាប់ផ្ដិតផ្លាប់នេះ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  អើយ ម៉ែវាកុំខ្លាំងពេកយ៉ាធ្លាក់សួត នេះនេះប្លង់ដីប្លង់ដី អូម៉ែ បាទផ្ដិតផ្ដិតមេដៃបាច់ផ្ដិតមេដៃប៉ាប់អឺ ម៉ែឈឺម៉ែ អានាងហើយឪមានតែប៉ុណ្ណឹងផងទុកដល់ពេលចាស់ឲ្យកូនឯងធ្វើអញ្ចឹងកូន អូចំណាស់ហ្នឹងដល់ឪឯងស្លាប់បាត់ទៅបាទណាផ្ដិតមេដៃឲ្យខ្ញុំនេះ ហើយ ចាំ ពុកពុកចាស់ស្អីទៀតចំណាស់ហ្នឹងឯងនៅរត់ចាស់ដល់ណាទៀតពុក អូយអូយកូនឯងអត់មានគិតគូយកម៉ែឪទៅពេទ្យអីអី អូយពេទ្យអីនេះឪកោកចោល2សេនជាអី អាពូម៉ាយកម៉ែទៅពេទ្យសិនណាកូនណាកុំអាគិតអារឿងប្លង់ដីប្លង់អីឲ្យអញជាសិន អញឈឺទាំងពីរអានាង អញជាសិន ឲ្យតែផ្ដិតមេដៃប៉ាប់ខ្ញុំយកទៅពេទ្យឡើយនេះ ឥឡូវឯងសិនយាមួយអញណាថាអញអញផ្ដិតមេដៃយកអញទៅពេទ្យពីអ្នកឪឯងណាលឺទេ បាទសន្យាមុនគេង អើឯង ផ្ដិតម៉ែផ្ដិតផ្ដិតឲ្យតែម៉ែផ្ដិតយកទៅពេទ្យ ប៉ាច់ ភ្លឹ ឪប៉ា កត្មង ច់ប៉ាច់ អាដាក់នោះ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  ដៃដៃទឹកមាត់ម៉ែ ឪ ទឹក អានេះអញទំអេះហ្មង ទុំជុំទុកទឹកហើយមិនមកឲ្យឯងលើក កុំក្បត់សន្យាណាកូន មកមក ម៉ែម៉ែមួយទៀតម៉ែមួយទៀត អញដែរមើលឪ ពុក វា ម៉ែ អូយអានឹងជាពណ៌តាងណា បាទសម្រាប់ចាតោះខ្ញុំនាំម៉ែឪទៅបងមលួ ហា កូនបាច់ ស្អីកូន បងមលួមកឈូ បងទុកឲ្យស្រួលណា យក ម៉ែ អញទៅពេទ្យមីនាង ចាម៉ែ យកឲ្យ ទៅពេ ទៅពេទ្យ ទ្យតែពេទ្យអស់លុយច្រើនយកទៅគ្រូខ្មែរ គ្រូខ្មែរមក អឺ ម៉ែ តែជាកូន អូយដល់ហើយ ោងក៏ចាញ់បៀក៏ចាញ់ ចាក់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 នៅនៅតែខុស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  អញឃើញ3អ៊ុត3អ៊ុតដល់ចាក់4ណាដឹងមកមួយ ក្តៅមែនតាអាសែតបោកនោះថាលក់ទៅវាមិនសូវបានថ្លៃអាកោបាពីរនេះនៅតែនៅនៅតែអស់ទៀតណា យប់មិញយកសពល្អណាស់ឯង អីយកសពឃើញអីឪវា យប់មិញយកសពឃើញក្តាម អី ក្តាម ក្តាមច្រើនតិច ក្តាមមកលេខ3ក្តាមមកចាអេ ក្តាមមកចាអេ អឺ ក្តាមក្តាម30 ក្តាម30 អើក្តាម ចាអេចាអេធ្វើពីអាស័យអាស័យ3ទៀត អាស័យលេខ3ទៀត 3ហើយអាក្តាមអាចាអេមូលហ្នឹងមិនលេខ0 លេខ0 ច្បាស់ណាស់303 អើណែ អា នៅសក់គោមេមួយទៀត គោមេមួយស្រែមកពុកលក់ចាក់បណ្ដោយ ដាច់ត្មង ចា ដាច់មិន ចាក់សាហ្នឹងយើងងាត់ដងយើងជាមលងខ្មោចម៉ែខ្មោចឪសានេះបនខ្មោចម៉ែខ្មោចឪឲ្យតែត្រូវឆ្នោតចេញ303ដឹងតែជែកមកស្និទ្ធហ៎ អូមែនបងអញ្ចឹងតើបានចាក់ឆ្នោតវាមិនដែលត្រូវ តែអត់ចេញ303ឆ្អឹងម៉ែធៀបម៉ែធៀបឪទៅនៅដៃអត់មានមកនៅលើផ្ទះនាំចង្រៃផ្ទះទេ អាប៊ូម៉ាឆ្កែងឯងបោះចោលដីឆ្អឹងអញឆ្កែងគៀមខ្ទេចណាកុំបោះចោលកូន បើចង់បន់ដោះអញទៅចាក់ឆាប់ឲ្យឆាប់ ជ័យតានឹងតាំងពីស្លាប់ទៅសាំសាំពេកណាដល់ឲ្យកូនចាក់អីក៏ខុសរកអីក៏ខុសហ្មង ថាខ្លួនឯងទៅចាក់ទៅវាខុសអាខ្ញុំនេះលេងបៀបក៏មិនដែរឈ្នះ ចុកកាលអាឆ្អឹងម៉ែឆ្អឹងឪនៅលើផ្ទះហ្នឹងសយជឿហ៎ខ្មោចខ្មោចសូនហ្មង ត្រូវឪវានិយាយត្រូវ 303 អើ303 លបែងតែងវានេះណាអាបុំ ខ្មោចម៉ែខ្មោចឪឲ្យកូនត្រូវឆ្នោតអាលេខ303ហ្នឹងមកលក់ស្រែលក់គោចាក់ឲ្យសល់តែមួយរោងហ្នឹងទៀតឯងអស់ហ่ะហើយតែអត់ត្រូវហ្នឹងខ្មោចម៉ែខ្មោចឪនៅទលេ បោះបោះបោះទៅដីចោលព្រុសហ្មង ទុកនាំចង្រៃ ទុកនាំចង្រៃ មកឯងទៅលក់ចាក់ប្រហើយ មកប្រហើយមកក្របទៀតណា ប៊ូម៉ាប៊ូ ឯងហើយឯង ឆ្អឹងអញមានតែ2 3ដុំហ្នឹងឯងបោះទៀតឆ្កែស៊ីម៉ត់ហើយអា ចំវាតាំងពីបាតជើងក៏ហមថ្នាក់